ចម្រើនពរសមាជិកនៅក្នុងក្រុមទាំងអស់គ្នាបាញ់មិញស្រីលេងសួរទាំងអស់គ្នានឹងសុខសប្បាយទេអាម៉ាក៏ថាល្មមប្រព្រឹត្តទៅបានហើយស្រីលេងក៏លើកឡើងថាហេតុអីបានជាសម័យនោះគេចូលចិត្តនិយាយពាក្យនឹងបើនិយាយឲ្យអស់គឺថាល្មមអាចញ៉ាំងអត្តភាពនឹងឲ្យប្រព្រឹត្តទៅបានអញ្ចឹងញ៉ាំងជីវិតិន្ទ្រីនឹងឲ្យប្រព្រឹត្តទៅបានអ្នកខ្លះទៀតក៏ឆ្លើយថាល្មមទ្រាំបានបើព្រះរហន្តលោកច្រើនឆ្លើយថាល្មមទ្រាំបានពាក្យនេះវាយើងវិភាគមើលទៅវាមាននៃត្រឹមត្រូវចំពោះជីវិតបច្ចុប្បន្នរបស់យើងប៉ុន្តែយើងចូលចិត្តបញ្ចូលចូលចិត្តពាក្យស្អីដែលល្អល្អចង់បង្ហាញថាយើងនឹងអូខេយើងនឹងវាសុខសប្បាយប៉ុន្តែធាតុពិតនឹងយើងមានសុខមិនសប្បាយស្អីទេធាតុពិតនឹងគឺមានបញ្ហាមកកកោកនឹងកំពុងទៅបបាក់នឹងគឺសួរថាសុខសប្បាយសុខសប្បាយពាក្យនឹងវាក្បត់ខ្លឹមសារជីវិតជាទុកមែនតើទៅជីវិតនឹងវាជាទុកអញ្ចឹងពាក្យដែលថាល្មមប្រព្រឹត្តទៅបាននឹងវាមានន័យច្រើនល្មមអញ្ចឹងបានថ្មាច្រើនតែឆ្លើយញាតិញោមសួរមិនដែរសុខសប្បាយអត់ថ្មាថាល្មមល្មមនឹងល្មមទ្រាំបានល្មមអាចធ្វើការងារបានតែថាឲ្យវាពិបាកណាស់ក៏មិនវាស្រួលណាស់ក៏មិនមែនដែរមុំទៅត្រូវទ្រាំបានធ្វើការងារបានប៉ុណ្ណឹងហើយធាតុពិតជីវិតយើងនឹងគឺអញ្ចឹងមែនអញ្ចឹងមែនបើថាទ្រាំបានទេវាមិនល្មមទេមានរត់ចូលពេទ្យហើយវាសុខណាស់ក៏ដូចមិនដឹងថាសុខអីណោះសុខអីដើរលេងគឺថាសប្បាយដូចមិនសប្បាយទេហត់ហ្នឹងហើយចឹងចម្លើយដែលត្រូវនឹងគឺថាល្មមអាចប្រព្រឹត្តទៅបានធម្មតាប៉ុណ្ណឹងឯងមានន័យថាវាមិនទុកពេកវាមិនសុខពេកល្មមចឹងឯងហើយជាមួយនឹងការឆ្លើយថាល្មមទ្រាំបានល្មមប្រព្រឹត្តទៅបានហ្នឹងវាអាចមានស្មារតីល្អជាងសុខសប្បាយម៉ាប់សុខសប្បាយណាស់អីហ្នឹងវាក្បត់ខ្លឹមសារទេអាហ្នឹងមែនទេមែនទេក្រោកឡើងលវលបាត់ឯងលុបមុខលៀងមាត់ជួប្រគួនបារាយកូនម៉ោងនឹងតិចនឹងព្រួយធ្វើការមិនតាន់សោះព្រួយរហូតឆ្លើយតបស្រីលេងបន្តិចទៀតដែលលើកឡើងថាបើអញ្ចឹងរូបអាចហៅថាជាភារៈបានឬអត់បានតែវាមិនតាន់អស់ធាតុពិតភារៈនឹងគឺខណ្ឌទាំង5តែម្ដងគឺរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌតួរូបកាយនិងចិត្តវិញ្ញាណយើងទាំងអស់ហ្នឹងដែលជាភារៈខណ្ឌធភារៈណដ្ឋខណ្ឌធសមាទុក្ខាគ្មានទុក្ខណាស្មើនឹងខណ្ឌហ្នឹងទេគឺវានាំមកនៅភារៈច្រើនដែលយើងរវល់ខ្វល់ខ្វាយតដាប់តដួលរាល់ថ្ងៃហ្នឹងគឺអាខណ្ឌកពុកនឹងឯងវាត្រូវការច្រើនហ្នឹងហើយអញ្ចឹងនាំមកនៅភារៈមានតែរូបទេទោះបីជារូបនេះគេទំនុកបំរុងយ៉ាងម៉េចក៏ដោយវានៅពិបាកដោយសារចិត្តនេះទៅទៀតចិត្តហ្នឹងវាជាភារៈដែរ